គូគូបនីសួស្តីអ្នកនរគ្នាថ្ងៃហ្នឹងខ្ញុំនាំអ្នកនរគ្នាទៅមើលពីសកម្មភាពរបស់ខ្ញុំរយៈពេលមួយថ្ងៃទាក់ទងទៅនឹងការដែលខ្ញុំទៅបេះគ្រាប់ពោតដើម្បីធ្វើជាអង្កាំខ្សែកខ្សែដៃអញ្ចឹងទៅទស្សនាសកម្មភាពរបស់ខ្ញុំទាំងអស់គ្នាហើយនេះជាការដែលខ្ញុំទៅបេះគ្រាប់ពោតហ្នឹងវាស្មៅដោយសារតែគ្រាប់ពោតហ្នឹងក៏ពិតទៅ2ឆ្នាំហើយកាញ់ហ្នឹងវាអត់ខូចទៅណាទេអញ្ចឹងហើយមួយជាទូទៅបងប្អូនជាដើមភាគតិចតែងតែការពីជំនាន់ដើមឡើយហ្នឹងគឺយកគ្រាប់ពោតហ្នឹងយកមកធ្វើខ្សែកខ្សែដៃអញ្ចឹងហើយយើងទុកយូរបានពី3ឆ្នាំទៀតវាអត់ខូចទេហើយចំពោះគ្រាប់ពោតហ្នឹងខ្ញុំដឹងថាខ្មែរយើងហៅអីទៅប៉ុន្តែបងប្អូនជាដើមភាគតិចបើយើងបកជាភាសាខ្មែរចំពោះភាសាច្រើនហ្នឹងគេហៅគ្រាប់ពោតអញ្ចឹងហើយអាហ្នឹងមានពីរប្រភេទមួយទៀតរៀងទូចទូចវែងវែងមួយទៀតវាមានបែបរៀងមូលមូលអញ្ចឹងហើយចំពោះគ្រាប់ពោតនេះដែរវាជាអត្តសញ្ញាណមួយរបស់បងប្អូនជាដើមភាគតិចដែលយើងអាចសម្គាល់ពាក់ព័ន្ធជាមួយខ្សែករបស់ពួកគាត់តាំងពីជំនាន់មុនគឺនិយមប្រើប្រាស់នៅក្នុងសហគមន៍ក្តីតាមគ្រួសារក្តីឬក៏នៅជាការគេតែងដាំអញ្ចឹងប៉ុន្តែបច្ចុប្បន្ននេះវាមាននៅប៉ុន្តែវាអត់សូវសម្បូរដូចកាលពីជំនាន់ដើមទេ ពីប្រានេះចូលមីដាណែយកកតប៉ុន្តែក៏ប្រចាំអស់តែកតយិតដោយសារតែឆ្ងាយបែតាកន្លែងទុនឆ្ងាយតាណាទៅជុតងាក់ញុណាតាងាក់ញុតាពុះសយតំកយតាមឹងជំនន់អ៊ីមយណៃផុននេះ ចាឥឡូវនេះយើងបេះគ្រាប់ពោតនឹងរួចរាល់ហើយឥឡូវយើងទៅមើលពីដំណើរការនៃការផលិតគ្រាប់ពោតនឹងចេញជាខ្សែកនិងខ្សែដៃទាំងអស់គ្នា បន្ទាប់ពីយើងចាក់វានៅលើបើបើយើងហើយយើងយកវាទៅប្រលេះយកចេញគ្រាប់ចឹងព្រោះយកចេញគ្រាប់ហើយយើងត្រូវយកស្នូលក្រាលនៅក្នុងគ្រាប់វាចេញទៀតបន្ទាប់មកយើងយកវាទៅអុំដើម្បីវាចេញទលាពីគ្រាប់ពោតហ្នឹងក៏ដូចជាស្នូលរបស់វាហើយបានយើងយកខ្សែហ្នឹងយកទៅដោតក្រងវាជាខ្សែកនិងខ្សែដៃក៏ប៉ុន្តែខ្ញុំខានធ្វើខ្សែកហើយនឹងយូរហើយតាំងពីខ្ញុំនិយាយទៅច្រើនឆ្នាំហើយប្រហែលជា10ឆ្នាំជាងនេះហ្នឹងឥឡូវនេះមករំលឹកជាកូនចាស់កាលនៅក្មេងៗប៉ុន្តែសប្បាយហើយនិយាយទៅសប្បាយចិត្តនៅពេលដែលយើងធ្វើអ្វីដែលយើងធ្លាប់ធ្វើពីក្មេងអញ្ចឹងណាហើយអ្នកនរគ្នាអាចមើលបាន តិចរាល់នៃការនេះខ្សែដៃហើយខ្សែក។